Ok, ba số đấy,ในក្នុងវីដេអូនេះខ្ញុំនឹងបញ្យល់ដល់គ្នាទាក់ទងទៅលើ policy ហើយនិង refund ហើយ policy និង refund នេះសម្រាប់ពាក្យសិក្សារបស់ខ្ញុំដែលមានទាំងអស់មិនថាអ្នកនរគ្នាបានចំណាយថវិកាទៅលើវាមួយណានៅទេដូចជា Amazon FBA Shopify e-commerce affiliate marketing CPA network ឬក៏ advertising course មួយណាក៏ដោយអូខេអញ្ចឹងអ្វីដែលខ្ញុំបង្រៀននៅក្នុងវីដេអូនេះអូខេខ្ញុំនឹងបង្ហាញពីអ្វីដែលខ្ញុំបានអនុវត្តផ្ទាល់អ្វីដែលខ្ញុំបានធ្វើខ្លួនឯងបាទហើយនឹងដែលខ្ញុំបានសិក្សាផងដែរអញ្ចឹងអ្វីដែលខ្ញុំបង្រៀននេះវាគ្រាន់តែជាបទពិសោធន៍ផ្ទាល់ខ្លួនដែលយើងបានធ្វើនោះទេមិនបានទៅបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យណាមួយទេបាទវគ្គទាំងអស់នេះគឺយើងរៀនចេះដោយខ្លួនឯងដោយទៅលើបទពិសោធន៍ដែលយើងបានអនុវត្តបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំគាត់នឹងបង្ហាញពីរបៀបយើងធ្វើរបៀបយើងរកអញ្ចឹងពេលដែលយើងចេះហើយយើងត្រូវទៅធ្វើទៅអនុវត្តដោយខ្លួនឯងបាទអញ្ចឹងនៅក្នុងនេះគឺខ្ញុំនឹងបង្ហាញពីគេហៅថា system ឬក៏ tool ដែលវាយើងត្រូវប្រើទៅរកវាពីរបៀបដែលយើងធ្វើបាទហើយមួយទៀតនៅក្នុងនេះផងដែរតើតើអ្នកដែលបានបងវគ្គសិក្សាហ្នឹងមិនថាវគ្គមួយណាទេយើងមានរយៈពេល3ថ្ងៃបាទក្នុង3ថ្ងៃយើងឃើញនេះខ្ញុំដាក់នៅក្នុងនេះណាអូខេយើងមានរយៈពេល3ថ្ងៃសិក្សាវគ្គសិក្សារបស់ខ្ញុំបាទអ្នកខ្លះគេមិនដាក់ដល់3ថ្ងៃផងទៅ24ម៉ោងហ្នឹងហើយឬក៏ប្រហែលហ្នឹងទៅអញ្ចឹងខ្ញុំឲ្យយើងរយៈពេល3ថ្ងៃចាប់ពីថ្ងៃដែលយើងបង់សិក្សាហ្នឹងទៅបើសិនជាយើងមើលវីដេអូអូខេបើសិនជាយើងមើលវីដេអូវាមិនយល់ឬក៏វាពិបាកមើលឬយើងមិនចូលចិត្តត្រង់ដោយប្រការណាក៏ដោយខ្ញុំមិនសួរហេតុផលនោះទេអូខេគឺនិយាយខ្លីទៅគឺក្នុងរយៈពេល3ថ្ងៃខ្ញុំមិនសួរហេតុផលដែលយើងថាអូយើងមិនចូលចិត្តឬក៏យើងមិនទេខ្ញុំមិនបាច់បកស្រាយប្រាប់ខ្ញុំនោះទេបាទបើសិនជាយើងមិនពេញចិត្តយើងអាចប្រាប់ខ្ញុំបានខ្ញុំនឹងផ្ទេរលុយវិញជូនទាំងអស់បាទមិនថាយើងចូលមកដោយមានគោលបំណងចង់ download យកវីដេអូរបស់ខ្ញុំឬក៏ធ្វើយ៉ាងណានោះទេខ្ញុំអរគុណហើយដែលយើងចាប់អារម្មណ៍ហើយចង់បានវីដេអូខ្ញុំឬចង់បានមេរៀនរបស់ខ្ញុំយកទៅមើលប៉ុន្តែខ្ញុំក៏មិនសង្ឃឹមថាខ្ញុំក៏សង្ឃឹមថាយើងទាំងអស់គ្នាមិនធ្វើបែបហ្នឹងដែរប៉ុន្តែនេះខ្ញុំគ្រាន់តែចង់ឲ្យជំរឿសយើងខ្លាចយើងចូលមកទៅអូខ្ញុំខ្សោយណាខាងនេះផ្នែកនេះផ្នែកនោះដោយសារខ្ញុំខ្សោយភាសាអង់គ្លេសខ្សោយពីវិធីប្រើប្រាស់កុំព្យូទ័រមិនសូវជាយកពាក្យតាក់ទងទៅលើ social media ដោយប្រការណាក៏ដោយយើងមិនបាច់បកស្រាយប្រាប់ខ្ញុំនោះទេអូខេខ្ញុំយល់ជួនកាលទៅវាអាចពិបាកដែរសម្រាប់អានេះវាថ្មីសម្រាប់នៅស្រុកយើងអូខេវាអត់ទាន់ដូចយើងអត់ទាន់រីកចម្រើនដូចពួកលោកខាងលិចប៉ុន្តែយើងនឹងឈានទៅដល់នឹងដូចគ្នាបាទតែនេះខ្ញុំក៏ចង់បញ្ជាក់ឲ្យហើយបើសិនជាយើងមិនពេញចិត្តត្រង់ចំណុចណាមួយក្នុងវីដេអូរបស់ខ្ញុំអូខេវីដេអូខ្ញុំពិបាកមើលស្ដាប់មិនយល់ឬក៏ដោយវិធីណាដោយប្រការណាក៏ដោយអូខេក្នុងរយៈពេល3ថ្ងៃហ្នឹងគឺអ្នកនរគ្នាអាចផ្ញើសារមកខ្ញុំថាអូខេលោកគ្រូខ្ញុំទៅអត់រួចទេអូខេខ្ញុំសូមឈប់ឬក៏សូមដកលុយវិញអញ្ចឹងទៅក្នុងរយៈពេល3ថ្ងៃហ្នឹងខ្ញុំនឹងវេលុយជូនវិញទាំងអស់បាទហើយបន្តិចសូមបញ្ជាក់ដែរណានៅក្នុងវីដេអូនេះមេរៀនរបស់ខ្ញុំទាំងអស់អូខេខ្ញុំគាត់នឹងបង្ហាញពីរបៀបដែលត្រូវធ្វើរកនោះទេយើងត្រូវមានទូនាទីមួយត្រូវយកទៅអនុវត្តធ្វើតេស្តសមត្ថភាពដោយខ្លួនឯងអូខេដើម្បីយកឈានទៅមុខទៀតបាទអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេសូមយល់ឲ្យច្បាស់ថាបើសិនដូចខ្ញុំប្រាប់អញ្ចឹងយើងមានពេល3ថ្ងៃសម្រាប់សម្បីយើងសុំដកលុយវិញបើសិនជាយើងមិនពេញចិត្តដោយប្រការណាមួយហើយបំផុត3ថ្ងៃទៅគឺអ្នកនរគ្នាមិនអាចដកលុយវិញបានទេបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ឲ្យណាបំផុត3ថ្ងៃទៅគឺយើងមិនអាច refund បានទេហើយបើសិនអ្នកនរគ្នាផុត3ថ្ងៃហើយអ្នកនរគ្នាមិន refund បានន័យថាអ្នកនរគ្នាអាចទៅរួចហើយយល់ព្រមហើយនឹងទៅមុខទៀតបាទអញ្ចឹងវីដេអូហ្នឹងខ្ញុំមានតែប៉ុណ្្នឹងឯងចង់បញ្យល់យើងឲ្យច្បាស់កុំឲ្យយើងខ្លាចថាបង់លុយហើយថាខ្លាចអូគេបោកចេះគេបោកចុះបាទនេះវាជាមេរៀនបាទមិនបានអ្នកណាបោកអ្នកណានោះទេខ្ញុំចង់បញ្ជាក់ឲ្យច្បាស់កុំឲ្យយើងយល់ច្រឡំ
វាជាគេហៅថា soft skill អូខេយើងរៀនយើងយកទៅអនុវត្តហើយក៏ខ្ញុំមានមេរៀនសពគ្រប់ឲ្យយើងដែរអូខេអានេះវាជាចំណេះដឹងអ្នកខ្លះគាត់អាចថាបងពី$300 $1000 $2000ដោយសូមថាត្រូវដាច់ខាតត្រូវតែជោគជ័យបាទអារឿងដាច់ខាតត្រូវតែជោគជ័យនឹងវាស៊ីសងទៅលើយើងអនុវត្តព្យាយាមហើយសមត្ថភាពយើងប៉ុណ្ណាយើងត្រូវដឹងពីសមត្ថភាពខ្លួនឯងផងអញ្ចឹងតើសមត្ថភាពយើងប៉ុណ្ណឹងត្រូវតែជោគជ័យឬក៏អត់ឬក៏យើងត្រូវព្យាយាមសិក្សាឲ្យយល់ហើយយកទៅអនុវត្តធ្វើតេស្តសមត្ថភាពខ្លួនឯងដើម្បីឈានទៅជោគជ័យនោះទេអូខេវាមិនមែនថាយើងបង់100 200ដាច់ខាតត្រូវតែជោគជ័យមិនជោគជ័យណាឯងបោកខ្ញុំអានឹងមិនអញ្ចឹងទេបាទនេះគឺជាវគ្គបណ្ដុះបណ្ដាលវគ្គសិក្សាទេយើងសិក្សាហើយយើងត្រូវយកទៅអនុវត្តព្រោះយើងគិតមិនរួចនៅទេព្រោះឥឡូវនេះគឺជាសម័យ social media អ្វីគ្រប់យ៉ាងគឺឡើងទៅអនឡាញទាំងអស់វាស៊ីសងទៅយើងរៀនចេះហើយយកមកប្រើទៅទេបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ដែរណាកុំឲ្យថាអ្នកនរគ្នាយល់ច្រឡំបាទអញ្ចឹងវាជាវគ្គបណ្ដុះបណ្ដាលជំនាញខ្លីៗទេបាទអញ្ចឹងវីដេអូហ្នឹងតែប៉ុណ្្នឹងទេបាទអរគុណ